បាទថ្ងៃនេះខ្ញុំបន្តមេរៀនទៀតគឺសិក្សាទៅលើកោណិកបាទអញ្ចឹងនៅក្នុងមេរៀនកោណិកគឺយើងមាន3មេរៀនគឺយើងមានមេរៀនប៉ារ៉ាបូលមេរៀនអេលីបហើយនិងមេរៀនអ៊ីប៉ាបូលអញ្ចឹងថ្ងៃនេះខ្ញុំនឹងលើកយកមេរៀនមួយក្នុងចំណោមមេរៀនទាំង3បាទគឺមេរៀនប៉ារ៉ាបូលតើប៉ារ៉ាបូលគឺជាអ្វីហើយតើយើងធ្វើម៉េចដើម្បីឲ្យបានប៉ារ៉ាបូលអញ្ចឹងយើងមើលរូបនេះបាទអញ្ចឹងនៅក្នុងរូបកោណិកនេះគឺយើងមានកោណចំនួន2បាទគឺយើងដាក់ទល់ក្បាលគ្នានេះមកហើយនៅក្នុងកោណិកនេះដល់ពេលដែលយើងកាត់ទៅវាចេញបាន3វាអាចចេញជាប៉ារ៉ាបូលវាអាចចេញជាអេលីបហើយវាអាចចេញជាអ៊ីប៉ាបូលអញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំនឹងលើកយកពីប៉ារ៉ាបូលអញ្ចឹងប៉ារ៉ាបូលយើងក្រឡេកមើលកោណនេះមកអញ្ចឹងកោណ SAB ហើយនឹង SA'B' អញ្ចឹងកោណ2ទល់ក្បាលគ្នាអញ្ចឹងនៅពេលដែលយើងយកប្លង់មួយយើងយកមកកាត់កោណហ្នឹងតែប្លង់ហ្នឹងយើងកាត់ធ្វើម៉េចឲ្យស្របនឹងចណែតនេះគឺចណែត SA SB ឬក៏ SA' SB' នេះអញ្ចឹងអា2ហ្នឹងវាជាចណែតអញ្ចឹងកាលណាយើងកាត់ឲ្យស្របយើងយកប្លង់នេះមកយើងប្លង់នេះយើងកាត់ឲ្យស្របជាមួយចណែតខាងណាក៏បានដែរពេលហ្នឹងបានន័យថាចំណុចប្រសពរវាងកោណជាមួយនឹងប្លង់ហ្នឹងគឺយើងបង្កើតបានមួយគឺជាប៉ារ៉ាបូលជាម៉ែត្រមួយហៅថាជាប៉ារ៉ាបូលអញ្ចឹងប៉ារ៉ាបូលគឺកើតពីការយកប្លង់មួយមកកាត់កោណឲ្យស្របនឹងចណែតគឺបានប៉ារ៉ាបូលបាទបាទអញ្ចឹងបន្តមកទៀតយើងមើលនិយមន័យនិយមន័យនិយាយទៅហៅថាប៉ារ៉ាបូលអញ្ចឹងយើងក្រឡេកមើលនេះបាទអញ្ចឹងរូបនេះនេះអញ្ចឹងនិយមន័យប៉ារ៉ាបូលគេថាប៉ារ៉ាបូលគឺជាសំណុំចំណុចនៅក្នុងប្លង់ដែលមានចម្ងាយស្មើពីចំណុចនឹង F1នឹងបន្ទាត់នឹង delta 1នៅក្នុងប្លង់ចំណុចនឹង F ហៅថាកំណុំនឹងបន្ទាត់នឹង delta ហៅថាបន្ទាត់ប្រទឹសចឹងនេះប៉ារ៉ាបូលបាទគឺបន្ទាត់ក្រហមនេះហើយបន្ទាត់ត្រង់នេះអញ្ចឹងយើងនិយាយថាប៉ារ៉ាបូលគឺជាសំណុំចំណុចបាទនេះគឺសត្វតែយើងចុចមកវាក្លាយជាសំណុំចំណុចគឺជាសំណុំចំណុចដែលស្ថិតនៅស្មើចម្ងាយពីចំណុចនឹង1អញ្ចឹងនេះចំណុចនឹងគឺ F បាទនេះចំណុចនឹងហើយនឹងបន្ទាត់នឹង1នេះបន្ទាត់នឹងខាងក្រោមនេះអញ្ចឹងបានន័យថាប្រវែងពីនេះពីចំណុចវែងនេះមកកន្លែងនេះហើយនឹងពីវែងនឹងចុះមកកន្លែងនេះគឺស្មើគ្នាបាទបាទស្មើគ្នាអញ្ចឹងយើងមើលអញ្ចឹងឬក៏មួយទៀតយើងអាចនិយាយមួយទៀតបានគឺនេះគឺនេះ PF នេះហើយនឹង P មក data នេះវែងនេះក៏ស្មើគ្នាដែរអញ្ចឹងនិយាយថានៅលើកម្រិតទាំងអស់ហ្នឹងគឺសុទ្ធតែស្មើគ្នាគឺទម្លាក់មកអញ្ចឹងគេថាប៉ារ៉ាបូលគឺជាសំណុំចំណុចនៅក្នុងប្លង់ក្នុងប្លង់ដែលមានចម្ងាយស្មើពីចំណុច1អញ្ចឹងពីចំណុច1នេះមកនេះហើយពីចំណុចនេះមកបន្ទាត់ប្រាប់ទិស1បានន័យថាវាស្មើគ្នាទាំងអស់ណាគេថាប៉ារ៉ាបូលគឺជាសំណុំចំណុចនៅក្នុងប្លង់ដែលមានចម្ងាយស្មើពីចំណុច1 F 1និងបន្ទាត់នឹង delta 1ហើយអាចចំណុច1ហ្នឹងយើងហៅថាកំណុំបន្ទាត់នឹងយើងហៅថាបន្ទាត់ប្រាប់ទឹះបាទណាបាទនៅក្នុងសមីការប៉ារ៉ាបូលបើយើងគិតគឺទម្រង់ស្តង់ដារបស់វាគឺមាន2លក្ខណៈអឆ្លោះជាអឆអឆ្លោះជាអដេញបាទអញ្ចឹងយើងមើលសមីការស្តង់ដារអញ្ចឹងសមីការរបស់វាសមីការស្តង់ដារមាន2ហើយសមីការរបស់ប៉ារ៉ាបូលជាទូទៅមានសមីការសមីការស្តង់ដារនិងសមីការទូទៅទម្រង់របស់វា
ចានេះតម្រងស្តង់ដាសម័យកាលវាបាទករណីទី1គឺករណីអាចឆ្លោះជាអាចឆ្លោះអញ្ចឹងអាចឆ្លោះជាអាចឆ្លោះមានន័យថាអាចឆ្លោះជាអាចឆ្លោះអាចឆ្លោះឬក៏យើងហៅមួយទៀតថាអាចឆ្លោះនេះគឺស្របជាមួយនឹងអាអរណេបាទនេះអញ្ចឹងយើងបានទម្រង់ទូទៅរបស់វាមួយទម្រង់ស្តង់ដារបស់វាអញ្ចឹងយើងមើលបានបែបនេះអញ្ចឹងយើងយកកំពូលបាទចំណុចរបស់វាគឺយើងរកកំពូលមានកំពូលកំណុំហើយនឹងបន្ទាត់ប្រាប់ប្រទឹសអញ្ចឹងនៅក្នុងសម័យកាលនោះមាន3នឹងដែលចាំបាច់ចឹងកំពូលនេះកំពូលអញ្ចឹងកំពូលមានអាផ្សីយើងតម្លាក់មកលើមកអញ្ចឹងមានកំពូលបាទអាផ្សីរបស់យើងគឺនេះនេះកំពូលអាផ្សីតម្លាក់មកបុកមកគឺហាអរណេតម្លាក់មកលើអ៊ីក្រិចមកគឺកាអញ្ចឹងហាកាកំណុំបាទនេះគឺកំណុំកំណុំ F អញ្ចឹងកំណុំបានន័យថាកំណុំយើងមើលប្រវែងនេះពីកំពូលពីកំពូលមកដល់កំណុំហ្នឹងគឺប្រវែងហ្នឹងគឺប៉េហើយពីកំពូលចុះមកបន្ទាត់ប្រាប់ទឹះនេះក៏ប៉េដែរប្រវែងហ្នឹងគឺប៉េដូចគ្នាបាទពីព្រោះវាស្មើគ្នាហ្នឹងអញ្ចឹងយើងមើលពីបានន័យថា RNA L RC របស់យើងគឺហាស់ដដែលតែនេះវារបស់យើងគឺប្រវែងនេះគឺកាប្រវែងនេះមកនេះមិនកាយើងថែមប៉ានេះប៉េទៀតទៅជាកាបូកបូកប៉េបន្ទាត់ប្រាប់ទឹះចុះបន្ទាត់ប្រាប់ទឹះនេះបន្ទាត់នេះវាកាត់អីគេនេះយើងមើលបាទវាកាត់វាកាត់អ៊ីក្រិចអញ្ចឹងបានន័យថាអ៊ីក្រិចអញ្ចឹងវៃនេះមកដល់ឡៃនេះវាមិនកាចុះវៃនេះហ្មងប៉េអញ្ចឹងយើងចង់ហៅវៃនេះបាទគឺកាដកដកប៉េអញ្ចឹងបន្ទាត់ប្រាប់ទឹះគឺអ៊ីក្រិចស្មើកាដកដកប៉េទម្រង់ស្តង់ដាបាទទម្រង់ស្តង់ដារបស់វាគឺអ៊ិចការ៉េអញ្ចឹងអ៊ិចដកហាស់លើកជាការ៉េស្មើ4ប៉េអ៊ីក្រិចដកដកកាអញ្ចឹងទម្រង់ស្តង់ដាករណីសម័យកាលមានអាចឆ្លោះជាអាចឆោគឺផ្ដើមដោយអ៊ិចការ៉េចាំវាបាទអ៊ិចការ៉េហើយរូបរបស់វាជាមួយទៀតយើងអាចនិយាយថារូបចេះក៏បានដែរអញ្ចឹងកាលណាទម្រង់ស្តង់ដាររបស់វាអ៊ិចការ៉េរូបរបស់វាគឺផ្ងាឬក៏អាចកាប់ចុះក្រោមចេះអាចកាប់ចុះក្រោមចេះបានតែផ្ងាឬក៏ផ្កាប់អាស្រ័យលើអីបាទគឺអាស្រ័យលើប៉េនេះនេះប៉េបើប៉េនឹងធំជាង0យើងទាញហើមកបើប៉េធំជាង0រូបហ្នឹងបើប៉េធំជាង0រូបហ្នឹងផ្ងាប៉េតូចជាង0កាប់នេះប៉េអញ្ចឹងបើប៉េធំជាង0ផ្ងាហ្នឹងផ្ងាអញ្ចឹងតែបើប៉េតូចជាង0វិញរូបហ្នឹងធ្វើម៉េចបាទបើប៉េតូចជាង0រូបហ្នឹងកាប់វិញរូបហ្នឹងទៅចេះវិញចេះបាទមកចុះក្រោមចេះតែបើប៉េធំជាង0រូបហ្នឹងផ្ងាចេះណាបាទអញ្ចឹងនៅក្នុងការដែលយើងចង់បានរូបមន្តរបស់វាជាទូទៅយើងមិនចាំបាច់ទៅចាំរូបមន្តទេគឺយើងគូរូបអមថាយើងឃើញវាទម្រង់ស្តង់ដាររបស់វាគឺអ៊ិចការ៉េអញ្ចឹងអ៊ិចការ៉េយើងគូមកបាទយើងគូទាញមកហើយយើងតម្លាក់កំពូលកំណុំមកហើយយើងទាញយកមកគឺកំពូលកំណុំបន្ទាប់ប្រាប់ទៅគឺយើងបានហ្នឹងបាទហើយរូបនឹងផ្ងាប់កាប់គឺអាស្រ័យទៅលើអីវាអាស្រ័យទៅលើប៉េតែមុតវាមានច្រើនប៉ុន្តែខ្ញុំលើកយកចំណុចដែលរួមមកវាទូទៅហ្មងវាជាមើលកន្លែងនេះប្រសិនបើចំណុចនេះបើសិនជាហាស់0កា0អា0កា0អញ្ចឹងកំពូលរបស់វាគឺនៅចំអាក់ហ្មងនេះចំគល់តម្រុយនេះហ្មងចំនេះហ្មងបាទឃើញណាអញ្ចឹងប្រសិនបើកា0កំពូលនេះចំទៅនឹងចំតម្រុយនឹងមួយទៀតប្រសិនបើហាស់0អញ្ចឹងហាស់0កំពូលរបស់វាគឺកាបាទនេះកំពូលរបស់បាទនេះកំពូលរបស់វាគឺនៅលើនេះនៅលើអាអូរណេនេះប៉ុន្តែអាស្រ័យនៅលើកាបើកាតូចជាង0វាចុះមកក្រោមទៅកាធំជាង0វាឡើងមកលើមកអញ្ចឹងណាមួយទៀតប្រសិនបើកា0វិញ
បើការសូនវិញមានន័យថាកពូរបស់វាគឺនៅលើអាផ្សេងវិញនៅលើតាមនេះវិញហើយវាអាចមកខាងនេះឬវាអាចមកខាងនេះអាស្រ័យទៅលើស្រ័យលើអីបាទស្រ័យលើហាស់បើហាស់វិជ្ជមានមកខាងនេះទៅបើហាស់វិជ្ជមានមកខាងនេះមកអត់បើនេះថារូបមន្តនេះគឺរូបមន្តរួមរបស់វាស្ដង់ដាររួមហ្មងបើឡានបើសិនជាហាស់នឹងការសូនវាកាត់តាមគុលតម្រុយកាត់តាមគុលតម្រុយតែម្ដងណាបាទយើងបន្តទៀតមួយទៀតកណៃអាចឆ្លោះជាអាដេកចឹងអាចឆ្លោះជាអាដេកយើងអាចនិយាយមួយទៀតថាគឺវាស្របនឹងអីបាទគឺវាស្របនឹងអអាផ្សេងនេះចឹងយើងបានកំពូលកំពូលដូចគ្នានេះហាអរណេកាបាទអាកាចុះកំណុំកំណុំនេះកន្លែងនេះបាទចឹងយើងទម្លាក់វាមកនេះចុះមកនេះចឹងប្រវែងនេះគឺស្អីប្រវែងនេះគឺហាជួយវាយនេះគឺមិនប៉េអញ្ចឹងយើងបានវាយទាំងអស់រួមវាយនឹងមកមិនហាស់បូកប៉េដល់ពេលបន្តប្រាប់ទឹះយើងដឹងហើយថាបន្តប្រាប់ទឹះគឺវាស្មើគ្នាអញ្ចឹងវាយនេះប៉េអញ្ចឹងថយ100ប៉េមកអញ្ចឹងវាយនេះវាហាស់ហើយនេះវាប៉េចុះចុះវាយនេះគឺហាស់ដកដកប៉េហើយវាអញ្ចឹងវាកាត់អីគេនេះបាទគឺកាត់ x អញ្ចឹង x ស្មើហាស់ដកប៉េទម្រង់ស្តង់ដារបស់វាគឺ y បាទអញ្ចឹងគឺ y ការ៉េការ៉េអញ្ចឹង y ការ៉េដកការលើជាការ៉េស្មើ 4p x ដកដកហាស់អញ្ចឹងយើងអាចដឹងបានថាករណីបើសិនជា x ការ៉េប៉ារ៉ាបូលនឹងរូបវាគឺផ្ងាកាប់វាអាស្រ័យលើអីអាផ្ងាកាប់នឹងបាទគឺអាស្រ័យលើលើ p បើ p ធំជាង0ផ្ងាបើ p តូចជាង0កាប់ចុះបើ y ការ៉េវិញបាទអញ្ចឹងបើ y ការ៉េរូបរបស់វាម៉ែទៅខាងនេះហើយនឹងបែរមកខាងនេះវិញអាចបែរមកខាងនេះវិញចុះវាបែរទៅខាងនេះល្មិចបែរទៅខាងហ្នឹងករណី p ធំជាង0វាបែរមកខាងនេះវិញករណី p តូចជាង0ដូចគ្នាអញ្ចឹងបើ p ធំជាង0វាបែរទៅណោះតែបើ p តូចជាង0បែរមកខាងនេះហើយមួយទៀតអាហ្នឹងដូចខ្ញុំនិយាយអញ្ចឹងអាហ្នឹងគឺករណីរួមរបស់វាប៉ុន្តែប្រសិនបើសិនជាគេឲ្យចំណុចមួយទៀតដែលនិយាយថាហាស់នឹងការ0នេះអញ្ចឹងហាស់នឹងការ0ដូចគ្នាដែរបើន័យថាកម្ពស់របស់វាគឺចំគោលតម្រុយនេះតែម្ដងអាហ្នឹងបើហាស់ការ0ណាក៏ប៉ុន្តែនៅក្នុងអា2ហ្នឹងហាស់ឬការមានតែមួយណា0បើហាស់0កពូរបស់វានៅលើអរណេបាទវាអាស្រ័យលើការវិជ្ជមានលើការអវិជ្ជមានក្នុងក្រុមទៅចុះបើសិនជាហាស់0ហាស់0កពូរបស់វាបើហាស់0ហាស់0កពូរបស់វានៅលើអរណេចុះបើសិនជាការ0ការ0នៅលើអផ្សេងវិញអាស្រ័យលើហាស់វិញហាស់វិជ្ជមានខាងនេះហាស់អវិជ្ជមាននៅខាងនេះមកយល់បានទេអញ្ចឹងនៅក្នុងស្តង់ដាររបស់វាទាំងពីរហ្នឹងមានករណីអាឆ្លោះជាអាឆោអាឆ្លោះជាអាដេកបើអាឆ្លោះជាអាឆោរូបរបស់វាគឺងាឬក៏ផ្កាប់ទម្រង់ស្តង់ដាររបស់វាគឺ x ការ x ការ៉េបើសិនជាអាឆ្លោះស្របនឹងអាអរអាឆ្លោះអាអាស៊ីវិញមានស្តង់ដាររបស់វាគឺ y ការ៉េយល់ y ការ៉េការ៉េហើយរូបរបស់វាបែរមកខាងនេះឬក៏បែរមកខាងនេះវាអាស្រ័យនៅលើបែអញ្ចឹងបាទអញ្ចឹងនេះគឺទម្រង់ស្តង់ដាររបស់វាអញ្ចឹងយើងមើលទម្រង់ទូទៅទៀតបាទទម្រង់ទូទៅយើងកើតមកពីការពន្លាតវានេះជាពន្លាតដល់បាន ax ការ៉េបូក bx បូក c បូក d ស្មើ0កណៃ a ខុសពី0ហេតុនេះបានឲ្យខុសពី0
កាលណា r ស្មើ0វាជាសមីការដូចរេទី1ទាំង2ហើយអញ្ចឹងវាជាបន្ទាត់ទេមិនមែនជាប៉ារ៉ាបូលទេឧទាហរណ៍អាចសល់ជា ad បាទដូចគ្នាប៉ុន្តែកាលណា r នេះខុសពី0ដូចគ្នាអញ្ចឹងមានបាទអាចឆ្លោះជា h x ក្រេអាចឆ្លោះជា ad y ក្រេឃើញអត់បាទហើយយើងចាំថារូបកាលណា x ក្រេរូបវាគឺផ្ងាឬក៏កាប់វាអាស្រ័យលើអីអាស្រ័យលើពេលបើពេលធំជាង0ផ្ងាចុះបើពេលតូចជាង0កាប់អត់ចុះ3 y ក្រេបាទ y ក្រេគឺដូចគ្នាដែរបាទន័យថា y ក្រេករណីរបស់វា y ក្រេគឺរូបវាបែមកខាងណេះឬក៏អាចបែមកខាងណេះបានវាអាស្រ័យទៅលើពេលពេលធំជាង0បែមកខាងណេះមកពេលធំជាង0បែមកអញ្ចឹងទៅឃើញអត់បាទហើយមួយទៀតហើយមួយទៀតយើងគិតលេខមើលមកវិញអញ្ចឹងនៅក្នុងទម្រង់របស់វាគឺមាន2ទម្រង់ស្តង់ដានិងទម្រង់ទូទៅបាទលំហាត់អញ្ចឹងនៅក្នុងលំហាត់នេះមានជាទូទៅវាបើសិនជានៅក្នុងករណីដែលយើងជួបវាច្រើនភាគច្រើនច្រើនដល់បានប៉ុណ្ណឹងលក្ខណៈទូទៅមួយវាមិនមែនជាលក្ខណៈមួយសិស្សបកកែស្អីទេបើតែវាជាលក្ខណៈទូទៅក្នុងការប្រឡងឬក្នុងការដោះស្រាយអីភាគច្រើនគឺមានតែក្បួនប៉ុណ្ណឹងដែលយើងត្រូវមើលអញ្ចឹងយើងមើលនៅក្នុងក្បួនទាំងហ្នឹងវាអត់ប្រមាទេបើសម្រាប់យើងគិតថាវាអត់មានអីទៅប្រមាបើយើងមើលវាមួយមួយហើយមើលមួយមួយយើងនឹងអាចធ្វើចេញបាទអញ្ចឹងមាន2ប្រភេទជាទូទៅទី1បាទគឺសរសេរសមីការស្តង់ដានៃប៉ារ៉ាបូលខាងក្រោមរួចរកកម្ពស់កំណុំបន្ទាត់ប្រាប់ទិសរួចសង់រូបអញ្ចឹងយើងក៏លេងមើលមកដូចខ្ញុំនិយាយអញ្ចឹងអញ្ចឹងគ្រាន់តែយើងក៏លេងមើលឃើញយើងដឹងថាអាណារូបណារូបមួយហីយើងដឹងដូចយើងថាបើសិនជាវា x ក្រេរូបនោះផ្ងាឬក៏កាប់អាស្រ័យលើអីអាស្រ័យលើពេលមិនអញ្ចឹងហ៎កណៃពេធំជាង0ផ្ងាពេធំជាង0កាប់ចុះ y ក្រេក្រេរូបរបស់វាបែទៅខាងណេះវាអាចបែមកខាងឆ្វេងអាចបែទៅខាងស្ដាំឬក៏បែមកខាងឆ្វេងវាអាស្រ័យទៅលើពេពេធំជាង0ពេតូចជាង0ដូចគ្នាហើយមួយទៀតនៅក្នុងទម្រង់ស្តង់ដារបស់វាគឺយើងមានផ្ចិតរបស់នេះថាកម្ពូលវាគឺហាស់កាអញ្ចឹងក្នុងចំណោមអាទាំងពីរហ្នឹងបើសិនជាវា0ទាំងពីរកម្ពូលរបស់វានៅចំផ្ចិតបាទចំផ្ចិតហ្មងកុល100តែបើសិនជាហាស់0កពូលរបស់វាត្រូវនៅលើអាអូដណេបើសិនជាកា0កពូលរបស់វានៅលើអាអាប់ស៊ីចាំបានទេបាទទី2គឺឲ្យរកសមីការស្តង់ដាអញ្ចឹងនៅក្នុងការរកសមីស្តង់ដាជាទូទៅវាមានតែប្រមាណរបៀបហ្នឹងទេនេះ6 5 5របៀបហ្នឹងដែលគេអាចប្រាប់យើងមកនៅក្នុងករណីរកសមីការស្តង់ដាអញ្ចឹងយើងអត់មានអីត្រូវពិបាកមានត្រូវយ៉ាប់ប្រមាណទេពីមើលកម្ពូលកំណុំកាលណាយើងស្គាល់កម្ពូលស្គាល់កំណុំកម្ពូលកំណុំកាលណាស្គាល់កម្ពូលបន្ទាត់ប្រាប់ទិសកម្ពូលបន្ទាត់ប្រាប់ទិសមួយទៀតអាចកាលណាកំណុំបន្ទាត់ប្រាប់ទិសគឺបានដែរគឺយើងអត់ចាញ់ដែរខាងក្រោមនេះគឺកាលណាកាត់តាមចាកាត់តាមហ្នឹងយើងត្រូវសេប្រព័ន្ធសមីការមិនចាញ់បាទជួយមើលចម្លើយអញ្ចឹងនៅក្នុងការសរសេរយើងដឹងហើយថាកាលណាបើយើងឃើញ x ក្រេអញ្ចឹងយើងទុក x អញ្ចឹងហ៎អញ្ចឹងយើងទុក x មកអាណាអត់ជាប់ x យើងបោះវាទៅមួយចំហៀងអញ្ចឹងបោះវាមកចំហៀងមកចឹងនេះ x ក្រេបូក 4x ចឹងអានេះយើងបោះវាមកខាងនេះមកចឹងបាន x ក្រេបូក 4x ដកហើយដូចយើងដឹងហើយថាអានៅក្នុងនេះគឺយើងត្រូវបន្ថែមលក្ខណៈរបស់វាយើងថែមមកទៅជាសមភាពគឺ a បូក b លើកជាក្រេឬក៏ a ដក b លើកជាការ៉េអញ្ចឹងយើងសប្បាយទេអានេះបាន a ការ៉េបូក2ដង ab បូក b ការ៉េអញ្ចឹងយើងថែម4ខាងនេះអញ្ចឹងខាងនេះយើងថែម4ដែរមកដើម្បីវាស្មើគ្នា
ពេលយើងថែមថែមទៅអីថែមដាក់យើងដាក់យករៀងចឹងគេថែមហ្មងគេថែមប៉ុណ្្នឹងដែរចាំមែនបាទចានេះចូលរៀងបានហើយគឺបាន x + 2លើជាការ៉េអានេះយើងស៊ីសងទៅគឺដក4 + 8ចឹងដឹងហើយថានៅក្នុងស្តង់ដាររបស់យើងមេគុណ y អត់មានទេចឹងយើងទាញចេញទាញដក4ចេញមកចឹងនៅសល់ y ដក2ចឹងបានស្តង់ដារប៉ុណ្ណាចឹងយើងកលែងមើលចឹងស្តង់ដារនេះរូបវាគឺស្អីគេបាទរូបវាគឺផ្កាឬក៏ផ្កាផ្កាដោយសារអីនេះយើងកលែងមើលឃើញប៉េគេដកឯងដកចឹងទម្រង់ស្តង់ដារយើងដាក់មកគឺ x ការ៉េ x ដកហាស់លើជាការ៉េស្មើ4ប៉េក្រៃដកកាចឹងខ្ទឹមចឹងដកហាស់ស្មើនឹង2ជីហាស់ឃើញមែនពីដក2 4ប៉េស្មើដក4ប៉េឃើញមែនដក1ដកកាស្មើដក2កាឃើញមែន2ចឹងយើងបានហាស់ស្មើដក2ប៉េស្មើដក1កាស្មើ2ចឹងកំពូលគូហាស់កាទៅអត់បាទចឹងគឺដក2និង2នំនំស្អីគេនំអីគេនំហាស់កាបូកប៉េចឹងហាស់ហ្មងពីកាបូកប៉េនេះដក1បូក2ឃើញមែនពី1បន្តប្រាប់ទឹះ e កា e ការ៉ិចស្មើកាដកប៉េចឹងកាដកប៉េនេះ2 2ដកដក1ឃើញ3បាទហើយចឹងលក្ខណៈមួយទៀតគឺកាត់ចាចឲ្យលក្ខណៈកាត់តាមដែលចូលរូបរបស់យើងនេះវាអាចកាត់តាមទៅនឹងកាត់ចឹងប៉ារ៉ាបូកាត់អាប់ស៊ីត្រង់ចំណុច2នេះកាលណាកាត់អាប់ស៊ីយើងត្រូវធ្វើម៉េចឲ្យ e សូន្យមកហើយយើងដកស្រាយវាទៅឃើញកាត់2ហ្នឹងហើយបាទកាត់អត់ណែ1នេះរូបរបស់វាតែយើងចាំបីរកចំណុចកាត់នេះទេអីបាទកាលណាយើងរកចំណុចកាត់ហ្នឹងដើម្បីងាយស្រួលក្នុងការគូធ្វើដើម្បីចំណុចកាត់នេះយើងឲ្យ y ស្មើ0មកនេះនឹងដកគុណដកបូកកាត់ពីចំណុចចុះនេះកំពូលរបស់វាគឺប្រមាណគឺ x ស្មើនឹងដក2 y ស្មើ2នេះកំពូលណាកំណុំនេះកំណុំបាទនេះតបប្រាប់ទៅអញ្ចឹងវាយនេះមកវាយហ្នឹងស្មើគ្នាអីហ៎រូបនោះកាត់ដូចស្អីប៉េរបស់យើងនេះប៉េរបស់យើងតូចជាង0បាទទៀតនេះបាទអញ្ចឹងយើងទាញមកយើងបានរញអានេះជាប់នេះយើងរញម្នេះមកអញ្ចឹងឃើញបាន x ការ៉េស្មើដក8ទាញទាញដក8ចេញមកឃើញបានប៉ុណ្ណេះអញ្ចឹងអានេះគឺហាស់0កា0ហ៎ហាស់0កា0នេះអញ្ចឹងបាននេះថាកពូលកាត់ចំអីកាត់ចំគល់ដំរីទៅម្ដងពីគិតមើលពុកផ្កាប្រកាប់បាទយើងមើលហាស់0កា0 4ប៉េស្មើដក8ទីប៉េស្មើដក2អញ្ចឹងរូបនោះកាត់ដោយសារអីប៉េអវិជ្ជមានកំពូលកំណុំយើងចំនួនចូលមកធម្មតានេះបាទអញ្ចឹងកាត់ចំគល់តម្រុយតែម្ដងអីហ៎បាទ0 0គល់ដូចគ្នាយើងបោះមកបោះក្រិចមកនេះមកអញ្ចឹងអានេះទាញទាញចេញកណ្ដីនេះគឺស្អីគេ0ម្ដងកា0អញ្ចឹងរូបរបស់យើងគឺផ្កាកាប់រូបផ្កាកាប់រូបផ្កាតែណាហើយវានៅលើអីនៅលើអាអាប់ស៊ីកំពូលវាពីព្រោះនៅលើអាអរណេពីព្រោះអី50បាទយើងដាក់មកស្តង់ដាយើងទៅយកមកទៅ50ពេលស្មើ2កាស្មើដកដកកន្លះចូលរូបនឹងនៅខាងក្រោមកំពូលកំណុំបាទកំណុំគឺកំណុំហាស់កាបុកពេទៅមកអញ្ចឹងយើងមើលវាត្រូវកាត់អាអាប់ស៊ីយើងឃើញកាត់អាអាប់ស៊ីត្រង់2ចំណុចចឹងយើងត្រូវធ្វើម៉េចដើម្បីដាក់កាត់អាអាប់ស៊ីយើងឲ្យ y 0 y 0នោះគុណទៅឃើញហើយតើគឺបូកដក2ទៅកាត់ y ត្រង់ប៉ុន្មានត្រង់ដកដកកន្លះតែជាដកកន្លះកពូល
ការនឹងចង់ដកកលាស់ចាំដកកលាស់មកអញ្ចឹងនេះបន្ទាត់ប្រាប់ទិសបន្ទាត់នេះអញ្ចឹងកំណុំយើងនេះ3កលាស់កំណុំយើង1កលាស់ y ក្រេម្ដងបាទ y ក្រេហុកនឹងមិនម៉េចបាទបែរនោះឬបែរមកនេះអាស្រ័យទៅលើប៉ែប៉ែអវិជ្ជមានបាទហុញមកអញ្ចឹងឃើញនេះស្លង់ដាវាអញ្ចឹង y បូក0លើជាក្រេស្មើ12បូក x 12កថា x បូក0លើជាក្រេស្លង់ដា y ក្រេបាទអញ្ចឹង y ដកកាលលើជាក្រេស្មើ 4p ក x ដក x ដក50អញ្ចឹងគេបានk ស្មើ0 h ស្មើ0ហើយ 4p ស្មើ12ទីយក p ឃើញមែន p ស្មើ3អញ្ចឹងយើងកពូលកពូលរបស់យើង 5k អញ្ចឹង0 0កំណុំកំណុំគឺ h បូក p k ចុះ h បូក p k អញ្ចឹង3 h យើងមែន h បូក p 0បូក3ឃើញ3 k 0អញ្ចឹង3 0បន្តប្រាប់ទិសហ្មងអាបន្តប្រាប់ទិសគឺ x ស្មើ h ដក p អញ្ចឹងឃើញដក3ពីរូបបច្ចេកអញ្ចឹងយើងដឹងហើយកាលណា h 0 k 0កាត់ចង់គល់ផ្ចិតចំណុចនេះមកគឺបានដក3ហើយនឹង3នេះកំណុំមួយទៀតដដែលយើងគុំទាញមកនេះឃើញហើយអញ្ចឹងយើងរុញអាណាចក់ y យើងទុកមកចំហៀងអត់ y យើងរុញមកមួយចំហៀងបាទអញ្ចឹងយើងបាន x y ក្រេដក2 y ស្មើដក 6x ដក 4អញ្ចឹងយើងនេះដោយសារវាចូល a ក្រេដក 2ab បូក b ក្រេអញ្ចឹង b ស្មើ1យើងថែម1កណ្ណាយើងថែម1សងខាងមកមកអេបាទ1សងខាងហើយយើងរុញវិញ0ហើយចានេះវាបាន y ដក1ដូចជាក្រេអានេះយើងទាញ6ចេញអានេះវាមិនសល់ដក3ទៅដក3ទាញ6ចេញវាមិនបានទាញដក6ចេញដកដកទៅបូកអញ្ចឹង3លើ6សិន1លើ2ហ្នឹងណាបាទចឹងតម្រូវតង់ដាវាគឺ y ដកកាលជាក្រេស្មើ 4p កថា x ដក x ដក50យើងផ្ទឹមមកអញ្ចឹង y ដកកាស្មើមកដក1ទាញកាឃើញ1 4p ស្មើដក6ទាញប៉េឃើញហ្មងដក6ចែកនឹង4ចំនួន2ចោលឃើញដក3លើ2 50ឃើញហ្មង50ឃើញដកដកកាលាអញ្ចឹងដក3លើ2ដក1លើ2ដក3លើ2 1កំពូលកំពូល 5k អញ្ចឹងយើង 5k 5ដកកាលាដាក់មកកាស្មើ1ជ្រួចចូលមកចំណុំ5បូក p k ចឹង5បូក p យកដកកាលាស់យកមកបូកនឹង p អញ្ចឹងដកកាលាស់ដកកាលាស់ដកនេះវា1ដក1មួយដក1ដក3ដក4ចែក2គឺដក2អញ្ចឹងដក2 1ចំណុំបន្ទាត់ប្រទឹស x ស្មើនឹង5ដក p អញ្ចឹង5ដក p អញ្ចឹងនេះដកមកគឺបូកយកសល់2ចែក2 1បាទនេះរូបបច្ចុប្បន្ន1 1ចឹងនេះចំណុំនេះបន្ទាត់ប្រទឹសមួយទៀតនេះយើងទាញដូចគ្នាមកហើយយើងទុក3ទាញទាញមកទុកវាមកអញ្ចឹងយើងបានរុញទៅណោះមែនទេអញ្ចឹងយើងទាញមកយើងបោះវាទៅអញ្ចឹងទាញ12ចេញកន្លែងនេះទាញដក12ចេញអញ្ចឹងអានេះវាសល់បូកមែនដក12កថា x ដក x បូក1លើ3អញ្ចឹងយើងរុញ3ម្នាក់មកចែកមក12ចែក3បាន4អញ្ចឹងដកឃើញទេបាទអញ្ចឹងអានេះគឺស្អី0ក0អញ្ចឹងបានន័យថាកពូលរបស់វានៅលើ a អាប់ស៊ីបតឹមកាស្មើ0 4p ស្មើ4ទី p ស្មើដក1ដក50ស្មើនឹងបូក3 1លើ3 50ឃើញដក1លើ3អញ្ចឹងដក1លើ3ដក1 0ក
កំពូលដូចគ្នាកំពូលហាសការយើងដឹងហើយចុះកំណុំបាទកំណុំគឺហាសបោប៉េកាជីសងលេងមកបាទបន្តប្រាប់ទឹះអញ្ចឹងបន្តប្រាប់ទឹះគឺ x ស្មើនឹងហាសដល់ប៉េដូចជួសមកបាទរូបវាគឺបែបនេះនេះកំណុំបន្តប្រាប់ទឹះបាទចូលទី2អញ្ចឹងនៅក្នុងលក្ខណៈទី2អញ្ចឹងលំហាត់ហ្នឹងវាអត់ប្របាទេដែលយើងត្រូវចាំមើលអញ្ចឹងយើងត្រូវដឹងថានៅក្នុងកន្លែងនេះគេប្រាប់កំពូលប្រាប់កំណុំអញ្ចឹងនៅក្នុងលក្ខណៈមើលកាលណាគេប្រាប់កំពូលប្រាប់កំណុំយើងត្រូវចេះមើលអញ្ចឹងយើងសម័យមើលបើសិនជាគោរណេកំពូលកំណុំនេះបើសិនជាអាប់ស៊ីសថេស្តង់ដាររបស់វាគឺ x ការ៉េត្រូវចាំតង់ដា x ការ៉េបើនិយាយចំក្នុងកំពូលឬកំណុំបើន័យថា coordinate បើន័យថាមួយណាថេគឺមួយនឹងការ៉េបើសិនជា x ថេ x ការ៉េ y ការ៉េថេស្តង់ដាវា y ការ៉េជួយបានទេចុះនេះស្អីគេបាទនេះគឺ x ថេឃើញទេ0 0ថេអញ្ចឹងស្តង់ដារបស់វាគឺ x ការ៉េគឺតាមមកដោយកំពូលនិងកំណុំមានអាប់ស៊ីថេគឺស្តង់ដារបស់វាគឺ x ដល់ហាសលើជាការ៉េស្មើ 4p y ដកដកកចុះកំពូលស្អីកំពូលហាសកាឃើញអត់នេះតាមមកចុះហាសកាចុះហាសកា01សាក់1អញ្ចឹងហាសស្មើ0កាស្មើ1ចុះកំណុំកំណុំហាសកាបុក p ចុះហាសកាបុក p ចុះហាសហ្មងហាស0កាបុក p ចុះកាបុក p ស្មើហ្មងកាបុក p ស្មើដក1តែដោយសារកាស្មើ1ចុះបោះម្នាក់មកចុះដក1ដក1ដកពីអញ្ចឹងពេស្មើដកដក2អញ្ចឹងទទួលតង់ណាជួសចូលមកបាទគឺ x ការ៉េស្មើដក8កតាជួសចូលនេះមកនេះវាមិន0ហាសនេះដាក់0ក៏បានដែរនេះដាក់0អញ្ចឹងហាស x ដក0នៅជាការ៉េស្មើនឹងដក8កតា y ការ៉េដក1ហ្នឹងណាអញ្ចឹងចាំ x ថេ x ការ៉េ y ការ៉េការ៉េ y ការ៉េថេ y ការ៉េការ៉េគូអូណូណេកំពូលនិងកំណុំក្នុងសមីការប៉ារ៉ាបូលចាំបានទេបាទទៀតនេះយើងឃើញស្អីថេកំពូលនេះដក2 1កំណុំដក1 1អញ្ចឹងគឺអាប់ស៊ីថេអឺអូណូណេថេកាលណាអូណូណេថេគឺអ៊ីការ៉េការ៉េឲ្យស្តង់ដាវាអញ្ចឹងកាលណាគេគូរូបក៏អត់បានដែរបាទដាក់មកអញ្ចឹងដោយកំពូលនិងកំណុំមានអូណូណេថេកាលណាអូណូណេថេស្តង់ដារបស់វាគឺអ៊ីការ៉េដកកាលជាការ៉េស្មើ 4p តា x ដកដកហាសអញ្ចឹងយើងកំពូលហាសកាដដែលអញ្ចឹងចុះហាសកាយើងទៅមើលចុះហាសឃើញដក2កាឃើញ1តែពេលកំណុំវិញគឺស្អីកំណុំគឺហាសបូកពេកាចុះហាសបូកពេកាអញ្ចឹងយើងទាញហាសបូកពេឃើញប្រហែលដក1ប៉ុន្តែដោយសារហាសយើងឃើញដកប្រហែលដក2អញ្ចឹងយើងបោះដក2មកខាងនេះមិនបូកអញ្ចឹងបូក2ដក1ឃើញ1ចុះបាទពេលយើងរកឃើញយើងយកមកជ្រុះក្នុងស្តង់ដានេះមកហាសកាឃើញហើយអឺហាសកាពេឃើញជ្រុះចូលវិញមកបានទេបាទទៀតក្នុងនេះគេប្រាប់កំពូលបន្ទាត់ប្រាប់ទឹះដូចយើងដឹងហើយថាកាលណាកំពូលបន្ទាត់ប្រាប់ទឹះយើងអត់ប្របាទេពីព្រោះអីពីព្រោះបន្ទាត់ប្រាប់ទឹះយើងដឹងថាវាស្របអីនឹងអីបើសិនជា e ការ៉េចបានន័យថាបន្ទាត់ប្រាប់ទឹះនោះគឺវាស្របនឹងអាអាប់ស៊ីហើយព្រោះវាជា e ការ៉េចអញ្ចឹងកាលណាវាស្របនឹងអាអាប់ស៊ីមានន័យថាអាឆ្លងរបស់វាគឺជាអាដេកបើអាឆ្លងជាអាដេកទំនងតង់ណាវាអីគេតង់ណាe ការ៉េ x ការ៉េ
អាឆ្លោះស្របអាអាផ្សេងអញ្ចឹងអាឆ្លោះស្របនឹងអាផ្សេងមានស្តង់ដាររបស់វាគឺ x ការ៉េអញ្ចឹងបើសិនជាបន្ទាត់ប្រាប់ទិស y ការ៉េស្តង់ដាវា x ការ៉េចុះបើបន្ទាត់ប្រាប់ទិស x ស្តង់ដាវា y ការ៉េជ្រះគ្នាបាទណាអានេះ y ការ៉េចុះស្តង់ដាវាគឺ x ការ៉េហើយបាទហើយបន្ទាត់ប្រាប់ទិស y ស្មើ4នោះទម្រង់ស្តង់ដាមានរៀងគឺ x ការ៉េចាំបន្ទាត់ប្រាប់ទិសបើសិនជាបន្ទាត់ប្រាប់ទិសហ្នឹងជា y ការ៉េទម្រង់ស្តង់ដាវា x ការ៉េបន្ទាត់ប្រាប់ទិស x ស្តង់ដាវាគឺ y ការ៉េការ៉េខុសពីកំពូលកំណុំបើសិនជាគេប្រាប់កំពូលនិងកំណុំមើលអាផ្សេងមើលករណីវាអាផ្សេងថេ x ការ៉េអាករណីថេ y ការ៉េតែបើវាអត់ថេទាំងអស់អត់មានទេអាហ្នឹងបាទមិនមែនជាប៉ារ៉ាបូលទេវាផ្សេងកំពូលដដែលហាស់ការអញ្ចឹងយើងទៅមានមកហាស់ការអញ្ចឹងនេះអញ្ចឹងហាស់ការយើងឃើញ3ហ្មងដក3ណាអញ្ចឹងហាស់ឃើញ3ការឃើញដកដក3ដល់ពេលបន្ទាត់ប្រាប់ទិស y ស្មើ4យើងបន្ទាត់ប្រាប់ទិសគឺស្អីនេះ x ការ៉េយើងបន្ទាត់ប្រាប់ទិសគឺស្អីគេបាទគឺ y ការ៉េស្មើការដកហាស់ណាការដកពេអញ្ចឹងយើងទីបានការដកពេមិនស្មើ4ប៉ុន្តែដោយការដកពេស្មើ4នេះអញ្ចឹងយើងស្គាល់ការនៅការយើងគេប្រាប់ថាដក3ចឹងយើងដក3រុញម្នាក់មកចឹងពេឃើញដក7ចឹងស្តង់ដារបស់វាយើងស្គាល់អស់ហើយ3ការដក3ពេដក7ជួសចូលមកនេះចឹងឃើញ x ដក3លើជាការ៉េស្មើដក8កតា y ការ៉េបូក3ហ្នឹងហើយបាទកំពូលបន្ទាត់ប្រាប់ទឹក x ម្ដងចឹងកាលណាបន្ទាត់ប្រាប់ទឹក x ស្តង់ដារវាគឺ y ការ៉េបាទអ៊ីក្រាច់អ៊ីក្រាច់ដកការលើជាការ៉េស្មើ4ពេកតា x ដក x ដក5កំពូលដដែលហាស់ការអញ្ចឹងសមូលគឺហាស់ស្មើ1ការស្មើដកដក2អញ្ចឹងបន្ទាត់ប្រាប់ទិសគឺ x ស្មើនឹងហាស់ដកដកពេអញ្ចឹងហាស់ដកពេស្មើប៉ុន្មាន0ទីហាស់ស្មើប៉ុន្មានស្មើពេអញ្ចឹងហាស់ឃើញប៉ុន្មាន1អញ្ចឹងពេស្មើ1ទៅស្តង់ដាររបស់វាគឺចូលចូលមកគឺការយើងប៉ុន្មានការគេដក2អញ្ចឹងឃើញអ៊ីក្រាច់ដក2លើជាការ៉េស្មើ4ពេកតា x ដកដក5ហាស់ឃើញប៉ុន្មាន1ចឹង x ដកដក1បានទេបាទទីទៀតនៅក្នុងករណីកាត់តាមនៅក្នុងករណីកាត់តាមយើងត្រូវដឹងថាកាត់តាមយើងអត់អាចមើលឯកាទេវាជាប្រព័ន្ធសមីការក៏ប៉ុន្តែយើងអាចដឹងបានដោយសារគេប្រាប់យើងថាអាឆ្លោះរបស់វាស្របនឹងអីអញ្ចឹងបើសិនជាអាឆ្លោះស្របនឹងអាអាផ្សេងបានតែស្តង់ដាររបស់វា y ការ៉េការ៉េអាឆ្លោះរបស់វាស្របនឹងអាអាផ្សេង y ការ៉េការ៉េតែបើអាឆ្លោះរបស់វាស្របអាអរណេ x ការ៉េនេះអាចឆ្លោះស្របអាអីអាអរណេអញ្ចឹងស្តង់ដាររបស់វាគឺ x ការ៉េបាទអញ្ចឹង x ដកហាស់លើជាការ៉េស្មើ4ពេកតា y ការ៉េដកដកកាអញ្ចឹងយើងករណីមកមាន3ករណីកាត់តាម a កាត់តាម b កាត់តាម c បាទអញ្ចឹងការកាត់តាមចំណុច a 1អញ្ចឹងយើងបានសមីការ1កាត់តាម a យើងជួសមកអានេះគឺ x x 2 y ការ៉េដក1អញ្ចឹងជួសមកតែនេះវា2នេះដក1ជួសចូលមកនេះបាទបានប៉ានេះហើយយើងពលៀននេះมันអាដក3ឬជាការ៉េហើយយើងពលៀនមកបាន4ដកអាការ៉េដក2ដងអាបេបូកបេការ៉េស្មើគុណចូលមកវិញដក4ពេដក4ពេកាអញ្ចឹងយើងនេះយើងទាញរកអាដក4ពេកានេះមកយើងគុញនេះម្នាក់មកអញ្ចឹងវាស្មើនឹង4ពេបូក4ដក4 5បូក5ការ៉េដាក់សមីការ1ហ្នឹងមួយទៀតកាត់តាមបេដូចគ្នាបាទយើងកាត់តាមបេអញ្ចឹង a ឃើញ3 o x ឃើញ3 y ការ៉េឃើញដក7ដក9លើ8ណាជួសចូលបាទអញ្ចឹងបាន3ដក9ដកដកបូកអញ្ចឹងបាននេះយើងពលៀតមក
បាន9ដក2ដង AB ដក650បូក5ការ៉េស្មើនេះ9គុណចូលមកបានសមូលចេញសល់ដក9លើ2ប៉េដក4ប៉េកាសម័យការ2សម័យការ3កាត់តាមសេអញ្ចឹងណាដក2 x ស្មើដក2ការ៉េស្មើដកដក3អញ្ចឹងយើងចំនួនចូលមកវាបានបាទអញ្ចឹងប៉ណ្ណេះនេះលើជាការ៉េទៅបូកឲ្យអញ្ចឹងបាន4បូក4 5បូក5ការ៉េស្មើប៉ណ្ណេះអញ្ចឹងយើងយក1ចំនួនក្នុង2និង3យក1ចំនួនក្នុង2និង3អញ្ចឹងយើងបានបានយ៉ាងម៉េចនេះបាទនេះបានប៉ណ្ណេះឃើញនេះ2អញ្ចឹងអាកន្លែងនេះនេះអាដក4 4ប៉េកានេះអាទាំងអស់នេះយើងមិនឃើញហ្មងយើងមិនឃើញ4ប៉េបូកប៉ណ្ណេះអញ្ចឹងយើងដាក់ប៉ណ្ណឹងមកនេះអញ្ចឹងបូកប៉ណ្ណឹងមកអាក្រុមដូចគ្នាបូកប៉ណ្ណឹងដូចគ្នាគ្នាស៊ីសងអញ្ចឹង5ការ៉េជាមួយ5ការ៉េនេះ5ការ៉េជាមួយ5ការ៉េអរបាទ5ការ៉េជាមួយ5ការ៉េ5ការ៉េហាការ៉េដល់ហាការ៉េអស់នេះហាការ៉េដល់ហាការ៉េអស់អឺយើងស៊ីសងបន្តិចយើងស៊ីសងមកអញ្ចឹងយើងស៊ីសងប៉ណ្ណេះអញ្ចឹងយើងបោះវាមកយើងបោះវាមកនេះបានប៉ណ្ណេះអញ្ចឹងយើងស៊ីសងវាយើងបោះអានេះយើងបោះស៊ីសង4 5បោះ6 5ម្នេះហ្មងស្រួលព្រោះយើងបោះ6 5ម្នេះសិតយើងស៊ីសងវាមិនអញ្ចឹងយើងបោះ4 5ម្នេះអញ្ចឹងបានដក6 5បូក4 5សល់ដក2 5ហើយបោះ4ម្នេះមកអញ្ចឹងបាន5 9ដក5អូ9ដក4សល់5អញ្ចឹង5ដក2 5ស្មើនេះគុណមកនេះបាន8អញ្ចឹងឃើញពុំដក9បូក8សល់ដក1អញ្ចឹងឃើញដក1លើ2 8ខាងក្រោមខាងក្រោមនេះយើងយើងបោះ4 5ម្នេះមកបាន8 5 8 5ស្មើដក8អញ្ចឹងគឺយក5ស្មើដក8ទៅយកមកចំនួនលើនេះវិញអាចមកដក8ចំនួនមក5ស្មើដក8យើងតម្រូវវាបាយមកនេះបាន10ដក4 5ស្មើនឹងដក8អញ្ចឹងយើងចំនួនមកបានដក8ស្មើនឹង8អញ្ចឹងអានេះបានដកដកបូកបូក4បូក4រួចម្នេះមកវាបានបូក4រួចម្នេះបានដកអញ្ចឹងដក5អញ្ចឹងដក5មានន័យថា5ពេស្មើដក10ទាំងពេគឺដក2អញ្ចឹងពេដក2ឃើញអញ្ចឹងហាស់ឃើញប្រមាណអញ្ចឹងហាស់ពេឃើញដក2អញ្ចឹងហាស់ឃើញ2តោះមកកាកាយើងយកទៅចំនួនក្នុងសមីការ1ស៊ីសងមកអញ្ចឹងកាឃើញប្រមាណបាទយើងចំនួនចូលមកនេះសមីការ1ចំនួនចូលមកនេះស្រួលនេះអញ្ចឹងបានដក4ពេដក2គុណនឹងកាអញ្ចឹងដក4កតាដក2កាស្មើនឹងដក8បូក4អានេះវាបានបូកបានដក8អានេះបាន2ការ៉េ4អញ្ចឹងយើងបានពលៀនមកបានប៉ណ្ណេះមកអញ្ចឹងនេះបានឃើញបានដក8ដកដកបានបូកបាន8កាស្មើអានេះវាដក8ដក8ដក8បូកនឹង8អស់ចឹងសំឃើញដក8អញ្ចឹង8កាស្មើដក8នេះកាឃើញ1ចុះស្តង់ដាវាឃើញអស់នៅបាទអញ្ចឹងយើងស្គាល់ហើយឃើញ5ស្មើនឹង5ស្មើ2ពេស្មើដក2កាស្មើដក1ចំនួនចូលឡើងនេះមកបានចំនួនស្តង់
តង់ដាណាបច្ចុប្បន្នចំនួនតង់ដារបស់វាគឺ x ដក2លើជាការ៉េស្មើដក8កតា y បូក1តង់ដាអញ្ចឹងនៅក្នុងករណីដែលគេឲ្យចំណុចកាត់ចំណុចកាត់របស់វាហ្នឹងគឺយើងត្រូវចេះមើលចំណុចកាត់របស់វាមានន័យថាវាស្របនឹងអីគេប្រាប់បើសិនជាវាស្របនឹងអាអរណេស្តង់ដាររបស់វាអាចឆ្លងរបស់វាស្របអាអរណេស្តង់ដាររបស់វាគឺអីអញ្ចឹងស្តង់ដាររបស់វាគឺទម្រង់ x ការ៉េអញ្ចឹងយើងច្រាស់មកវិញអញ្ចឹងនៅក្នុងករណីដែលយើងមើលប៉ារ៉ាបូលប៉ារ៉ាបូលវាមានទម្រង់ស្តង់ដា2វា x ការ៉េ y ការ៉េការ៉េដឹងអត់បាទប៉ុន្តែនៅក្នុងរូបរូបបើសិនជា x ការ៉េរូបរបស់វាផ្ងាឬក៏កាប់អាស្រ័យលើអីអាស្រ័យលើប៉េចុះបើសិនជា y ការ៉េ y ការ៉េរូបវាបែរទៅឆ្វេងឬបែរមកស្ដាំអាស្រ័យលើប៉េបើប៉េធំជាង0ទៅខាងស្ដាំទៅប៉េតូចជាង0មកខាងឆ្វេងមកអញ្ចឹងហ៎មួយទៀតប្រសិនបើគេប្រាប់កំពូលកំណុំកំពូលកំណុំយើងត្រូវចេះមើលកាលណាគេប្រាប់កំពូលកំណុំមានន័យគេឲ្យយើងរកទម្រង់ស្តង់ដាវិញអញ្ចឹងបើសិនជា absithe ស្តង់ដាររបស់វាគឺ x ការ៉េបើសិនជា y ការ៉េថេស្តង់ដាររបស់វា y ការ៉េការ៉េបានទេបាទហ្នឹងបើគេប្រាប់កំពូលកំណុំតែបើគេមិនប្រាប់កំពូលកំណុំទេគេប្រាប់កំពូលបន្ទាត់ប្រាប់ទិសឬក៏កំណុំបន្ទាត់ប្រាប់ទិសដូចគ្នាអញ្ចឹងបើសិនជាគេប្រាប់បន្ទាត់ប្រាប់ទិសយើងត្រូវដឹងថាបន្ទាត់ប្រាប់ទិសបើបន្ទាត់ប្រាប់ទិស y ការ៉េស្តង់ដាររបស់វាគឺ x ការ៉េបើបន្ទាត់ប្រាប់ទិស x ស្តង់ដាររបស់វាគឺ y ការ៉េការ៉េបាទបានទេបាទបាទអញ្ចឹងសូមអរគុណសូមអរគុណចំពោះការតាមដានបាទគិតសូមជួយ share ជួយ comment ជួយឲ្យផងងាយស្រួលនៅក្នុងការរៀបចំមេរៀននៅលើក្រោយទៀតបាទអរគុណ